ការការពារខ្លួនអ្នកពីកូវីដ -19ជំងឺកូវីដ -19 ឬ COVID-19 បានរាលដាលពាសពេញពិភពលោកវិធីល្អបំផុតដើម្បីការពារខ្លួនអ្នកពីកូវីដ -19 គឺត្រូវចងចាំនូវវិធានការ3ខាងក្រោមដំបូងត្រូវលាងដៃរបស់អ្នកបានញឹកញាប់ប្រើសាប៊ូជាមួយទឹកយ៉ាងហោចណាស់20នាទីឬប្រើជាមួយទឹកអកលដែលមានកម្រិតចាប់ពី 60% ដាក់ជែលបានគ្រប់គ្រាន់លើដៃរបស់អ្នកហើយដោះដៃរបស់អ្នកទៅវិញទៅមកយ៉ាងហោចណាស់20នាទីរហូតដល់ដៃអ្នកស្ងួតឲ្យខ្លួនវាទី2ជៀសវាងការប៉ះពាល់ភ្នែកច្រមុះឬមុខរបស់អ្នកដោយប្រើដៃដែលមិនបានលាងសម្អាតប្រសិនបើអ្នកប៉ះមុខរបស់អ្នកសូមលាងដៃម្ដងទៀតទី3សម្អាតនិងសម្លាប់មេរោគឲ្យបានញឹកញាប់នៅកន្លែងដែលប៉ះពាល់រាល់ថ្ងៃប្រើប្រាស់សារធាតុសម្លាប់មេរោគដែលបានណែនាំនិងអនុញ្ញាតឲ្យប្រើប្រាស់នៅក្នុងតំបន់លាងដៃអ្នកមុននិងបន្តមកចាំសម្អាតតាមក្រោយគន្លឹះបន្ថែមទៀតដើម្បីចងចាំក្នុងទីសាធារណៈមានដូចជាជនិតកាលគ្របមាត់ឬច្រមុះរបស់អ្នកនៅពេលដែលអ្នកកណ្ដាស់ឬក្អកដោយប្រើប្រាស់ក្រដាសទន់ឬកែងដៃលាងឬធ្វើអនាម័យដៃរបស់អ្នកឲ្យបានយ៉ាងហោចណាស់20វិនាទីបន្ទាប់ពីក្អកឬកណ្ដាស់ជៀសវាងការនៅក្បែរជាមួយអ្នកដទៃប្រសិនបើ COVID-19 កំពុងតែរីករាលដាលក្នុងសហគមន៍របស់អ្នកវិធីសាស្ត្រនេះមានសារៈសំខាន់ណាស់ប្រសិនបើអ្នកស្ថិតនៅក្នុងហានិភ័យខ្ពស់ជាងគេនៃការកើតជំងឺមានរឿងរ៉ាវជាច្រើនដែលអាចធ្វើឲ្យអ្នកស្ថិតនៅក្នុងហានិភ័យខ្ពស់ជាងគេដូចជាចំណាស់ជាងគេធ្លាប់មានប្រវត្តិកើតជំងឺទឹកនោមផ្អែមឬមានជំងឺផ្សេងៗទៀតដែលធ្វើឲ្យប្រព័ន្ធភាពស៊ាំរបស់អ្នកចុះខ្សោយប្រសិនបើអ្នកឈឺសូមស្នាក់នៅផ្ទះលើកលែងតែនៅពេលស្វែងរកការថែទាំបែបវិទ្យាសាស្ត្រដាក់ខ្លួនឯងដាច់ចន្លោះពីអ្នកដទៃផ្សេងទៀតនិងសត្វក្នុងផ្ទះរបស់អ្នកកុំទៅធ្វើការទៅរៀនឬទៅទីសាធារណៈជៀសវាងការប្រើប្រាស់ប្រព័ន្ធដឹកជញ្ជូនសាធារណៈជិះរួមគ្នាឬជិះតាក់ស៊ីអ្នកត្រូវស្វែងរកការថែទាំបែបវិទ្យាសាស្ត្រនៅពេលដែលស្ថានភាពខ្លួនរបស់អ្នកលើសពី38អង្សាសេក្អកធ្ងន់ធ្ងរឬដកដង្ហើមញាប់ប្រសិនបើ COVID-19 កំពុងតែរាលដាលក្នុងសហគមន៍របស់អ្នកចូលជៀសវាងការប្រស័យតាក់ទងគ្នាក្នុងសង្គមផ្សេងៗដែលមិនចាំបាច់ជាមួយក្រុមមនុស្សច្រើនប្រសិនបើអ្នកអាចអ្នកគួរតែនៅផ្ទះគ្រប់សហគមន៍ទាំងអស់ត្រូវតែធ្វើការរួមគ្នាដើម្បីកំណត់ការរាលដាលនៃជំងឺកូវីដ -19 នេះចូលលាងដៃរបស់អ្នកជាមួយសាប៊ូនិងទឹកឬទឹកអនាម័យសម្រាប់លាងដៃកុំប៉ះពាល់ភ្នែកច្រមុះឬមាត់របស់អ្នកដោយមិនបានលាងដៃនិងលាងសម្អាតផ្ទៃដៃដែលប្រើញឹកញាប់សូមស្វែងរកព័ត៌មានចុងក្រោយពីអាជ្ញាធរសុខាភិបាលក្នុងតំបន់របស់អ្នកឬអង្គការសុខភាពពិភពលោកព្រោះនេះជាស្ថានភាពដែលកំពុងតែមានការផ្លាស់ប្ដូរ